គណៈជនជាទីមេត្រីក្រមព្រឹក្សាជាតិប្រឈ្នួរអបបរមាបានកំណត់យកថ្ងៃទី9ដល់10ខែកញ្ញាឆ្នាំ2020គឺជាថ្ងៃចុងក្រោយនៃកិច្ចពិភាក្សាប្រឈ្នួរសម្រាប់ឆ្នាំ2021 ក្នុងកិច្ចប្រជុំស្តីពីការកំណត់ប្រឈ្នូលអបបារមេផ្នែកវិទ្យាភន់កដេនិងផ្លុត៣ជើងសម្រាប់ឆ្នាំ២០២១លោកអ៊ិនសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដមការវិទ្យាជីវៈនិងជាប្រធានក្រុមប្រឹក្សាជាតិប្រឈ្នូលអបបារមេបានកំណត់ឲ្យក្រុមប្រឹក្សាជាតិប្រឈ្នូលអបបារមេរួមគ្នាបញ្ចប់កិច្ចពិភាក្សាប្រឈ្នូលត្រឹមថ្ងៃទី9-10ខែកញ្ញាពលគឺនៅមុនពិធីបុណ្យភ្ជុំបិណ្ឌខាងមុខ។ ការជម្រុញនេះធ្វើឡើងក្នុងកិច្ចប្រជុំរបស់ក្រុមប្រឹក្សាជាតិប្រឈ្នូលអបបរមេក៏ចូលបអ នៅទីមួយឆ្នាំទី2ស្ដីពីការកំណត់ប្រឈ្នួលអបបរមាផ្នែកវិ chn ៈភ័នក្តីសំលៀកបំពែកនិងផ្លឹស៣ជើងសម្រាប់ឆ្នាំ2021នាប្រកថ្ងៃទី3ខែកញ្ញាឆ្នាំ2020នៅទីស្ដីការក្រសួងកាងារនេះឱកាសនោះលោកអ៊ិតសំហេងបានឲ្យដឹងថាការពិភាក្សាកំណត់ប្រឈ្នួលអបបរមានៅប្រទេសកម្ពុជាត្រូវបានចាប់ផ្ដើមអនុវត្តលើកដំបូងក្នុងឆ្នាំ2000ហើយត្រូវបានធ្វើការកែលម្អជាបន្តបន្ទាប់តាមរយៈយ នការត្រីភិកីចេសដេងរីករថាភីប៊លបានទទួលសិទ្ធិដីព្រៀងច្បាប់ស្ដីពីប្រឈ្នួរអបបរមេក្នុងឆ្នាំ2016និងទទួលបានការអនុម័តនិងប្រកាសឲ្យប្រើកាលពីថ្ងៃទី6ខែកក្កដាឆ្នាំ2018ដោយបានបញ្ចូលនៅគោកាសទាំង5លក្ខណៈវិនិច្ឆ័យផ្នែកសង្គមស្ថានភាពគ្រួសារអត្រាអតិផរណានិងចំណាយក្នុងការរស់នៅនិងលក្ខណៈវិនិច្ឆ័យផ្នែកសេដ្ឋកិច្ច លទ្ធផលពីប្រកួតប្រជែងរបស់ប្រទេសស្ថានភាពទីផ្សារកអាងងារនិងកម្រិតចំណេះរបស់វិស័យព្រមទាំងការវិភាគនៃការចរចាប្រឈ្នូលអបបរមេដែលជិលទ្ធផលនៃសិក្ខាសាលាត្រីភិក្ខីធនជាតិកាលពីថ្ងៃទី24-25ខែមេសាឆ្នាំ2014លោករដ្ឋមន្ត្រីបានបន្តថាសម្រាប់ឆ្នាំ2020ដំណើរការពិភាក្សាប្រឈ្នូលអបបរមេប្រព្រឹត្តតាមកលបរិឆេទធម្មតាប៉ុន្តែដោយសារតែនៅខែមិនិនាឆ្នាំ បម២០មានការផ្ទុះឡើងនៃជំងឺកូវីដ -19 ក្នុងសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកដែលជាទីផ្សារនាំចេញផលិតផលចម្បងរបស់ប្រទេសកម្ពុជាហើយប្រទេសទាំងនោះបានប្រកាសដាក់ប្រទេសក្នុងភាពអាសន្នដែលជាហេតុធ្វើឲ្យការនាំចេញផលិតផលកដេនិងស្បែកជើងរបស់ប្រទេសកម្ពុជាមានការថលិចចុះ ចំណែកក៏ដោយលោករដ្ឋមន្ត្រីអ៊ិតសំហេងបានកំណត់ឲ្យក្រុមប្រឹក្សាជាតិប្រាជ្ញាឧបបរមេរួមគ្នាបញ្ចប់កិច្ចពិភាក្សាប្រាជ្ញាមុនបុនខ្ញុំមិនខាងមុខដើម្បីឲ្យគណៈកម្មការនីយោចិត្តក៏ដូចជាភិក្ខុដែលមានសមាជិកក្នុងក្រុមប្រឹក្សាជាតិប្រាជ្ញាឧបបរមេមានភិបស្ងប់ចិត្តក្នុងការឈប់សំរិទ្ធនេះឱកាសខាងមុខនោះ អង្ប្រជុំបានឯកភាពគ្នាកំណត់យកថ្ងៃទី9 10ខែកញ្ញាជាពេលវេលាប្រជុំបន្ទាប់ចុងក្រោយសម្រាប់ពិភាក្សាប្រឈ្នូលអបបរមៈសម្រាប់គណៈកម្មការនយោបាយចិត្តក្នុងវិស័យវិញ្ញភន់កដេសំលៀកបំពាក់និងផលិតស្បែកជើងសូមជម្រាបថារាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគោលនយោបាយដំឡើងប្រឈ្នូលដល់គណៈកម្មការនយោបាយចិត្តក្នុងវិស័យវិញ្ញភន់កដេសំលៀកបំពាក់និងផលិតស្បែកជើងរៀងរាល់ឆ្នាំ ពុលគឺចាប់ពីឆ្នាំ1957ប្រាក់ឈ្នួលអបបរមៈរបស់គណៈកម្មការនយោជិតមានចំនួនតែ40ដុល្លារអមេរិកប៉ុណ្ណោះក្នុងមួយខែរហូតដល់ឆ្នាំ2020នេះប្រាក់ឈ្នួលអបបរមៈគណៈកម្មការនយោជិតនៅកម្ពុជាមានចំនួន190ដុល្លារអមេរិកក្នុងមួយខែ